បន្ទាប់ពីធ្វើការពេញមួយថ្ងៃយុវជនកំសត់បុរសនោះបានត្រឡប់មកផ្ទះវិញហើយមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលឃើញរឿងនោះមិត្តស្រីរបស់គាត់បានចំអិនម្ហូបពេញតុនៃមុខម្ហូបសាច់សរុបចំនួន5មិនតិចជាងនេះទេគាត់ស្ដីបន្ទោសនាងភ្លាមចំពោះការខ្ជះខ្ជាយលុយនាងបានពន្យល់យ៉ាងរហ័សថានាងបានទិញអ្វីគ្រប់យ៉ាងក្នុងតម្លៃបញ្ចុះតម្លៃនៅពេលដែលទីផ្សារកំពុងបិទបន្ទាប់មកនាងបានបង្ហាញគាត់ពីរបៀបដែលនាងបានកាត់ស្បែកខ្លាញ់ផ្នែកសម្រាប់ធ្វើសាច់ជ្រូកចៀនសាច់គ្មានខ្លាញ់ជាមួយបន្លែហើយប្រើអាហារដែលនៅសល់ដាំស៊ុបមួយឆ្នាំងឲ្យពុះអាហារមើលទៅហាក់ដូចជាប្រណីតប៉ុន្តែទុកទាំងមូលមានតម្លៃថ្លៃតិចជាង$1អ្វីដែលក្មេងស្រីនោះមិនបានធ្វើដឹងហើយថាមិត្តប្រុសដ៏កំណាញ់នោះនាងបានឃើញរាល់ថ្ងៃគឺពិតជាវែងឆ្ងាយកូនប្រុសដែលបាត់បង់របស់បុរសមានបំផុតនៅក្នុងប្រទេសមុននេះបន្តិចនៅល្ងាចនោះខណៈពេលដែលនាងកំពុងរត់ទោរបស់នាងនៅពេលយប់សារស្ត្រីវ័យកណ្ដាលម្នាក់មកពីបន្ទាប់ទប់លុកប្រញាប់ប្រញាល់យកទូរស័ព្ទរបស់នាងទៅជាន់លើដកដង្ហើមមិនរួចប្រាប់នាងថានាងមិត្តប្រុសត្រូវបានទទួលស្គាល់ដោយមហាសេដ្ឋីហើយត្រូវបាននាំត្រឡប់ទៅផ្ទះវិញដោយទាំងអស់គ្នាតវិជានេះគួរតែអស្ចារ្យណាស់ព័ត៌មានប៉ុន្តែក្មេងស្រីនោះមានអារម្មណ៍ថាមិនអាចពន្យល់បានហើយស្លន់ស្លោមិត្តប្រុសរបស់នាងមិនបានតាក់ទងនាងទេអស់រយៈពេលជាច្រើនថ្ងៃស្ត្រីនោះបានដកដង្ហើមធំនៅចំហៀងខ្លួនរអ៊ូទំថាម្ដងមនុស្សខ្លាចជាអ្នកមានពួកគេងាយនឹងភ្លេចថាខ្លួនមកពីណាក្មេងស្រីមិនអាចជួយរំលឹកអតីតកាលបានទេនៅពេលដែលគាត់កំពុងតាមរកនាងគាត់បានបង្ហាញខ្លួននៅទូបរបស់នាងជារៀងរាល់ថ្ងៃក្រោយមកពេលគាត់ប្រឡងជាប់ចូលរៀនសាលាបញ្ចប់ការសិក្សាប៉ុន្តែមិនអាចមានលទ្ធភាពថ្លៃសិក្សាវាគឺជានាងដែលបានប្រគល់ទាំងអស់ប្រាក់សន្សំរបស់នាងដើម្បីគាំទ្រគាត់ដើម្បីសន្សំលុយនាងទិញតែបញ្ចុះតម្លៃគ្រឿងផ្សំប៉ុន្តែនាងតែងតែអាចធ្វើដូច្នេះបានប្រែក្លាយសាច់មួយដុំទៅជាសាច់ទាំងមូលទៅចានគ្រាន់តែដើម្បីឲ្យគាត់អាចញ៉ាំបានល្អនៅពេលនោះគាត់បានសន្យាជាមួយនាងថាថ្ងៃណាមួយគាត់នឹងផ្ដល់ឲ្យនាងនៅជីវិតល្អកំពុងគិតអំពីរឿងនេះនាងបានប្រាប់ដោយទំនុកចិត្តថាស្ត្រីម្នាក់ដែលនាងជឿលើគាត់ពេលនាងងើយមុខឡើងមិត្តប្រុសរបស់នាងស្រាប់តែលេចចេញមកនៅចំពោះមុខនាងគឺជារីករាយខ្លាំងរហូតដល់ច្របូកច្របល់យ៉ាងច្រើនជំនួសសុភមង្គលរបស់នាងគាត់គឺជានៅតែស្លៀកសម្លៀកបំពាក់ចាស់របស់គាត់គ្មានអ្វីទាំងអស់ដូចជាអ្នកស្នងមរតករបស់មហាសេដ្ឋីសំណាងដោយដឹងពីការសង្ស័យរបស់នាងគាត់បានពន្យល់ថាគ្រួសារគ្រាន់តែមើលទៅមានទ្រព្យសម្បត្តិច្រើននៅលើផ្ទៃតាមពិតទៅពួកគេកំពុងលងក្នុងបំណុលរាប់ពាន់លានដុល្លារដែលជំពាក់ធនាគារនេះពេលវេលាគាត់បាននិយាយថាគាត់ទើបតែត្រឡប់មកវិញវិច្ចប់របស់របរមួយចំនួនហើយចំណាយពេលជាមួយឪពុកម្ដាយដែលគាត់ទើបតែជួបជុំជាមួយនាងមិនអាចជួយសួរថាតើគាត់នឹងមកឬអត់ត្រឡប់មកវិញគាត់គ្រាន់តែនិយាយថាគាត់ចង់ស្នាក់នៅជាមួយឪពុកម្ដាយរបស់គាត់យូរជាងនេះបន្តិចចាប់តាំងពីពួកគេទើបតែរកឃើញគ្នានាងអាចមានអារម្មណ៍យ៉ាងច្បាស់ពីចម្ងាយនៅក្នុងសម្លេងរបស់គាត់នៅយប់នោះទោះបីជាពួកគេដេកលើគ្រែដែលក៏ដោយលើគ្រែពួកគេមានអារម្មណ៍ដូចជាមនុស្សចម្លែកមិនអាចបំបែកបាននឹងពឹងផ្អែកយ៉ាងខ្លាំងទៅលើគ្នាទៅវិញទៅមកពួកគេត្រូវបានបំបែកដោយជញ្ជាំងដែលមើលមិនឃើញអ្វីដែលធ្វើឲ្យនាងត្រជាក់ចិត្តយ៉ាងពិតប្រាកដនោះគឺពេលគាត់យកប្រាក់សន្សំរបស់ពួកគេមកអះអាងថាគ្រួសាររបស់គាត់ត្រូវការលុយដើម្បីបង់សងបំណុលនិងទាមទារឲ្យយកពាក់កណ្ដាលនៃអ្វីដែលពួកគេមាននៅពេលនោះទីបំផុតនាងបានយល់ថាគ្មានអនាគតសម្រាប់ពួកគេទេយប់ជ្រៅហើយបន្ទាប់ពីនាងងុយគេងរួចគាត់ក៏ស្ងាត់លើកទូរស័ព្ទរបស់គាត់ហើយផ្ញើសារទៅស្ត្រីដែលគាត់ពិតជាស្រឡាញ់ប្រាប់នាងថាគាត់ឥឡូវនេះមានតម្លៃរាប់រយលានដុល្លារហើយសួរថាតើនាងសុខចិត្តត្រឡប់មកវិញឬអត់ទៅគាត់ពេលក្មេងស្រីឃើញរឿងនេះបេះដូងរបស់នាងលេចទាំងស្រុងទីបំផុតនាងបានដឹងនោះតាំងពីដើមដល់ចប់គាត់មិនដែរពិតជាស្រឡាញ់នាងណាស់នាងមិនអាចទុកចិត្តបានទេសម្លេងញឹមសោកនិងសម្លេងរំខានរបស់នាងបានធ្វើឲ្យគាត់ភ្ញាក់ផ្អើលពេលដែលការពិតត្រូវបានលាតត្រដាងគាត់ក៏ចោះចេញទាំងអស់ធ្វើពុតហើយក្រោកឡើងដើម្បីចាក់ចេញនាងបានបញ្ឈប់គាត់ពីការទាមទារការពន្យល់ប៉ុន្តែគាត់បាននិយាយដោយក្រអឺតក្រទុំថាវាបាននាំគាត់ទៅការខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីឡើងដល់កំពូលនឹងគាត់មិនដែលអនុញ្ញាតឲ្យនរណាម្នាក់អូសគាត់ឡើយត្រឡប់ទៅក្នុងលើវិញនាងបានតបវិញថាគ្មាននរណាម្នាក់ចង់ទាញទេគាត់ចុះនាងគ្រាន់តែចង់ឈរនៅកំពូលជាមួយគាត់បន្ទាប់ពី5ឆ្នាំជាមួយគ្នានាងមិនសមនឹងទទួលបានឱកាសនោះទេដើម្បីមើលទេសភាពគាត់ជឿជាក់ថានាងពិតជាកំពុងព្យាយាមចាប់យកទ្រព្យសម្បត្តិដោយចំអកឲ្យរឿងនោះគាត់បានវិនិច្ឆ័យនាងខុសថានាងគ្មានអ្វីសោះប៉ុន្តែជាអ្នកជីកយកមាសពាក្យទាំងនោះបានធ្វើឲ្យខ្ញុំចាប់អារម្មណ៍នាងដូចជាកាំបិតចាញ់ទាំងស្រុងការគ្រប់គ្រងនាងបានលាតត្រដាងការពិតពេលណាគាត់គ្មានលុយសម្រាប់រៀនថ្នាក់បរិញ្ញាបត្រទេវាតើនាងជាអ្នកដែលបានចំណាយប្រាក់សិក្សាជាមួយរាល់សេនដែលនាងមានប្រសិនបើនាងពិតជាមាសមែនអ្នកជីកនាងប្រហែលជាយល់ព្រមយូរមកហើយដើម្បីរៀបការជាមួយក្មួយប្រុសរបស់ម្ចាស់ផ្ទះដែរមានហាងចំនួន3ក្រៅពីនេះអ្នកដែរបានសន្យាថានឹងផ្ដល់ឲ្យនាងនៅជីវិតដ៏ល្អមួយតែងតែជាគាត់អាម៉ាស់មុខនឹងដោយកំហឹងខ្លាំងពេកគាត់ព្យាយាមបណ្ដេញនាងចេញសម្លឹងមើលភាពត្រជាក់នេះបុរសដែលមិនស្គាល់នាងកំហឹងបានផ្ទុះឡើងនៅទីបំផុតនាងបានតែកំភ្លៀងគាត់វាយមុខយ៉ាងខ្លាំងហើយដើរចេញដោយមិនងាកមើលក្រោយទុកឲ្យនៅពីក្រោយបន្ទប់ដែលធ្លាប់ពោពេញដោយភាពកក់ក្ដៅនៅក្នុងយប់ងឹតនាងបានជិះរបស់នាងកង់3កង់ដូចគ្នាដែលនាងបានប្រើសម្រាប់នាងទប់លក់ដូរគ្មានគោលដៅឆ្លងកាត់ផ្លូវថ្មមួយបានបិទផ្លូវនៅខាងមុខហើយនាងបានចុះពីលើដើម្បីផ្លាស់ទីវានៅពេលនោះតាក់ស៊ីមួយអ្នកបើកបរដើរឡើងចង់ទិញពេងមួយតែក្រូចឆ្មាប៉ុន្តែពេលគាត់ឃើញមុខនាងជាក់ស្ដែងគាត់កោកនាងមើលទៅស្ទើរតែដូចគ្នាបេះបិទដូចជាកូនស្រីមហាសេដ្ឋីដែលបាត់បង់ជាយូរមកហើយចុះដល់ជាន់ទី1ជ្រុងរបស់នាងភ្នែកអ្នកបើកបរបានប្រាប់នាងថាមហាសេដ្ឋីបានបង្ហោះសេចក្តីជូនដំណឹងគ្រប់ទីកន្លែងផ្ដល់រង្វាន់10លានដុល្លារអ្នកណាដែលអាចរកកូនស្រីនេះបានប្រកាសណាស់គាត់បានសួរថាតើនាងអាចផ្ដល់បានឬអត់ពីរបីសរសៃសក់សម្រាប់ធ្វើតេស្តដណាសំបីតែមួយគាត់បាននិយាយថាតម្រុយនឹងមានតម្លៃ200,000នាងមានអារម្មណ៍សង្ស័យពាក់កណ្ដាលនិងសប្បាយពាក់កណ្ដាលមិនជឿថានាងអាចមានបែបនេះទេវាសនាប៉ុន្តែបន្ទាប់ពីការស្នើសុំម្ដងហើយម្ដងទៀតនាងបានទាញសក់មួយសរសៃចេញហើយប្រគល់វាឲ្យទៅគាត់នៅថ្ងៃបន្ទាប់ដោយនឹកឃើញថានាងកាត់ធនាគារនៅតែនៅជាមួយអតិថិសង្សាររបស់នាងបានត្រឡប់ទៅផ្ទះវែងវិញទៅយកវាមកវិញទើបរកឃើញតែសល់នោះត្រូវបានផ្លាស់ប្ដូរខឹងសម្បារនិងថប់បារម្ភនាងអាចត្រឹមតែផ្ញើសារទៅគាត់ដោយទាមទារប៉ុណ្ណោះលុយរបស់នាងត្រូវបានសង្វេញការភ្ញាក់ផ្អើលរបស់នាងគឺពន្លឺព្រះច័ន្ទពណ៌របស់គាត់ដែលបានបង្ហាញខ្លួនប្រគល់
លប្រាក់សន្សំនិងការព្រមានរបស់ពួកគេមកវិញនាងត្រូវចាកចេញពី High City ក្នុងរយៈពេល1ថ្ងៃឬនឹងមានផលវិបាកនាងមិនអើពើនឹងការគំរាមកំហែងហើយបន្តការកំណត់ឡើងតូបរបស់នាងនៅផ្សាររាត្រីធម្មតាទេប៉ុន្តែពេលនាងវិចខ្ចប់អេវ៉ាន់ក្រុមម៉ូតូប្រយុទ្ធប្រឆាំងនឹងក្រុមចោរស្រាប់តែលេចចេញមកជុំវិញនាងវីកំទេចតូបរបស់នាងហើយញុះញង់បញ្ហាបង្ខំឲ្យនាងចាកចេញពីទីក្រុងមានតែពេលនោះទេដែលនាងបានដឹងថានេះគឺជាការសងសឹកដែលរៀបចំដោយស្ត្រីនោះ